ញ៉ាំគួងអ្វីដែលខ្វះហាត់បានជាមួយនឹងទឹកផ្អែមដែលយើងបានធ្វើជ្រលក់ជាមួយនឹងគួងហ្នឹងដាក់សណ្តែកដីឲ្យកាន់តែច្រើនជាមួយនឹងគ្រាប់ខ្ទឹមហើយនិងម្ទេសរសជាតិញ៉ាំគួងអស់មិនក្រោមពី6គួងតែម្នាក់ឯងទេតោះនៅចាំការទៀតមកធ្វើគួងជាមួយនឹងខ្ញុំគីនរស្មីទាំងអស់គ្នាមកណាខ្ញុំបានធ្វើម្ហូបអីទេញ៉ាំតែគួងហ្នឹងឆ្អែតបាយដល់យប់ហ្មងនេះជាគ្រឿងក្រៅដែលខ្ញុំត្រូវធ្វើជាមួយនឹងទឹកត្រីបន្លែប្លុកទាំងអស់ហ្នឹងគឺខ្ញុំធ្វើដាក់ជាមួយនឹងគួងបើសិនជាបងប្អូនចង់ដាក់មួយការ៉ុតបន្ថែមទៀតក៏បានដែរតាមចំណងចំណងចិត្តត្រូវធ្វើទឹកត្រីខ្ញុំចាប់ដើមដាក់ជាមួយនឹងស្ករពាងបានបង្កើតរសជាតិទឹកត្រីរបស់យើងគឺកាន់តែឆ្ងាញ់ដាក់ម្សៅស៊ុបម៉ាន់តិជាមួយនឹងប៊ីចេងម៉ាន់តិបានហើយច្បាច់ក្រូចឆ្មាចូល3ផ្លែដាក់ចូលទៅក្នុងចានបន្ទាប់មកដាក់ជាមួយនឹងទឹកក្តៅរបស់យើងចូលទៅក្នុងហ្នឹងរួចរាល់អស់ខ្ញុំដាក់ជាមួយនឹងខ្ទឹមសដាក់កាន់តែច្រើនពេលណាធ្វើទឹកត្រីរបស់យើងគឺកាន់តែឆ្ងាញ់បើសិនជាមានកូនក្មេងញ៉ាំបាច់ដាក់ម្ទេសក៏បានដែរដីកាន់តែច្រើនពេលណាគឺទឹកត្រីកាន់តែឆ្ងាញ់សាច់ដែលខ្ញុំយកមកធ្វើមានបង្គាជាមួយនឹងសាច់ជ្រូក3ជាន់សាច់ជ្រូក3ជាន់របស់ខ្ញុំបានស្ងោរឆ្អិនរួចរាល់អស់ហើយបាទខ្ញុំចាប់ផ្ដើមដាក់ជាមួយបង្គារបស់យើងចូលនៅតាមក្រោយមកផ្លែបង្គាកុំសោះយកឆ្អិនពេកបើសិនជាយកឆ្អិនពេកទៅធ្វើឲ្យបង្គារបស់យើងវារួញសាច់ហើយរៀងស្វិតទៅអត់ឆ្ងាញ់ទេសាច់ជ្រូក3ជាន់ហាន់ជាប្រទេសស្ដើងស្ដើងចេះបានពេលដែលយើងមូគួងទៅគឺវាស្រួលមូបន្លែហើយនឹងសាច់ក៏បានហាន់រួចរាល់អស់ដល់វគ្គដែលយើងត្រូវមកមូគួងរបស់យើងឲ្យស្អាតខ្ញុំធ្វើនេះធ្វើជាលើកទី3ហើយសម្រាប់គួងហ្នឹងអញ្ចឹងទៅមូសាហ្នឹងរៀងបានស្អាតមកល្មមគួរឲ្យចង់ញ៉ាំថែមពីលើហ្នឹងមកកម្រិតទៀតមូគួងបើសិនជាយើងអត់អត់ធ្មត់ទេអត់បានទេឲ្យតែមូលើកណាដឹងតែលហែកហើយខ្ញុំមូសានេះគឺបានស្អាតខ្លាំងមែនតែនហ្មងខ្ញុំគ្រាន់តែឃើញគួងដែលខ្ញុំបានមូហ្នឹងហើយក៏ចង់ញ៉ាំសូម្បីតែទឹកត្រីរបស់ខ្ញុំថ្ងៃនេះគឺធ្វើមកគឺល្អខ្លាំងមែនតែនរសជាតិណាប្រៃផ្អែមជូរហឹរឆ្ងាញ់ហ្មងនៅពេលដែលយើងធ្វើគួងអីដែលខ្វះហាត់បានទេជាមួយនឹងទឹកត្រីហើយដាក់សណ្តែកដីកាន់តែច្រើនចេះគឺបង្កើតរសជាតិទឹកត្រីរបស់យើងពេលដែលបានញ៉ាំគួងទៅគឺកាន់តែឆ្ងាញ់ពីលើហ្នឹងទៀតតែទឹកត្រីខ្ញុំធ្វើថ្ងៃនេះបើសិនជាបងប្អូនធ្វើក្បួនដូចខ្ញុំដឹងតែឆ្ងាញ់ហ្មងសូម្បីតែយើងជ្រលក់ជាមួយនឹងត្រីបំពងក៏បានឬមួយក៏ញ៉ាំជាមួយនឹងញាំឬមួយក៏បាញ់ឆាវទៀតគឺកាន់តែឆ្ងាញ់ទៀតព្រោះរសជាតិទឹកត្រីនេះគឺទឹកត្រីរសជាតិដិតដិតខ្លាំងមែនតើនេះចាំការទៀតមកញ៉ាំគួងជាមួយនឹងញ៉ាំផ្ទះគៀនរស្មីទាំងអស់គ្នាមកណាញ៉ាំគួងសាច់ជ្រូកក៏ឆ្ងាញ់ហើយបើបានញ៉ាំគួងជាមួយនឹងសត្វពគាចេះទៀតអូយឆ្ងាញ់ខ្លាំងណាស់បងប្អូនអើយ។